អូនខ្ញុំវងវែងឆ្ងាយពីភាពអាយកាមើលមេឃើញវងតារាសួរថាពេលនេះខ្ញុំនៅទីណាដឹងត្រង់ជាកន្លែងមួយអូនចិត្តលែងព្រួយអាចជួយឲ្យខ្ញុំឈប់ឈឺចាបេះដូងមួយដែរឈឺដែរប្រសើរគ្រប់យ៉ាងជាសូបិនពេលដឹងមិនចង់ក្រងមិនចង់បន្តភាពអាយកាចង់នៅក្នុងសូបិនបែបនេះរហូតអារម្មណ៍វាលឿនមិនថាវាឡាយតែចង់ឲ្យវាបន្តចង់នៅក្នុងសូបិនរាល់គ្រាន់ជារួចឈឺចាប់គ្រាន់ចង់ឲ្យអ្នកគ្រប់គ្នាបានយល់ឲ្យដែលខ្ញុំប្រាប់បើជាចាំសូមអ្នកមកចិត្តលោកខ្ញុំ Dream with meមកភ្លេងអោខ្ញុំវងវែងឆ្ងាយពីភាពអាយកាមើលមេឃើញវងតារាសួរថាពេលនេះខ្ញុំនៅទីណាដឹងត្រង់ជាកន្លែងមួយអោចិត្តលែងព្រួយអោជួយអោខ្ញុំឈប់ឈឺចាបេះដូងមួយដែរឈឺដែរប្រសើរត្រូវបានតបជួបសារជាថ្មីតែគ្រប់យ៉ាងជាសូបិនពេលដឹងមិនចង់ក្រងមិនចង់បន្តភាពអាយកាចង់នៅក្នុងសូបិនបែបនេះរហូតអារម្មណ៍វាលឿនមិនថាវាឡាយតែចង់ឲ្យវាបន្តចង់នៅក្នុងសូបិនល្អក្រំជឿឬឈឺចាប់ក្រំចង់ឲ្យអ្នកគ្រប់គ្នាបានយល់អ្វីដែលខ្ញុំប្រាប់បើជាចាំសូមអ្នកមកជិតរូបខ្ញុំ Dream with meបាទហកប្រសិទ្ធរាជជូនកញ្ញាចម្រើនសុភ័ក្រមួយអ្នកណាខ្លះហ្វេនសុភ័ក្របងប្អូនអូខេអូយសុភ័ក្រស្អាតអត់ជំរាបសួរបងចាជំរាបសួរភ័ក្របាទជំរាបសួរអីហើយចេះទាញទាញអីហ្នឹងហាមិញគេរួមគេរួមលលាក់បាទធ្លាប់តែឃើញសុភ័ក្របាទបត់ជំនៀងមនោសចេតនាសង់ទីម៉ងអីយ៉ាងហ្នឹងណាបាទថ្ងៃនេះលេងល្អហ្មងនេះហើយសុខសប្បាយទេភ្រះសុខសប្បាយធម្មតាបងសុខសប្បាយធម្មតារំមិនដែរបានជួបបងប្អូនយើងនៅខេត្តបាត់ដំបងចាពិតជាមនុស្សច្រើនមែនតើខ្ញុំសប្បាយរីករាយមែនតើហើយពុកម៉ែបងប្អូនក៏ដូចជាបងប្អូននៅខាងមុខនេះគាត់គ្រប់ត្រួតសិល្បៈក៏ដូចជារូបខ្ញុំនិងខ្ញុំសប្បាយចិត្តមែនតើចាអរគុណសូមសម្លេងហើយអើយឈីមមួយទៀតមកអរគុណចាហើយ
ជូនតែបន្តអូជីបាទនេះរសជាតិតឹមណារសជាតិថ្មីហើយចំណុះនេះគឺចំណុះ500មីលីលីត្រចាឥឡូវចេះកំទាន់ញ៉ាំបរិហានជូនបងប្អូនហ្មងទៅកុំឲ្យមានការភាន់ច្រឡំណា3ចំណុះបងប្អូនណា3ចំណុះជួបគ្នាហើយនាងខ្ញុំកំពុងកាន់នេះចំណុះ380មីលីលីត្រ